សូតូជម្រាបសួរបងបងអ៊ំពូមីងចានេះគឺ Kia Morning ឆ្នាំ012 Sport ពណ៌ទឹកដោះគោបងបងអាចអញ្ជើញមើលខាងក្នុងរបស់ Sport មួយគ្រឿងនេះបានណាចាសម្រាប់ឡាននៅសូអូតូគឺសូអូតូធានាជូនបងបងឡានអត់មានកាត់តអត់ស្ងោរដូរពណ៌អត់បុកអត់ប៉ះចាបាតក្រោមស្អាតម៉ាស៊ីនប្រអប់លេខធានាជូនបងបងរយៈពេល3ខែពេញណាចាហើយសម្រាប់ Sport មួយគ្រឿងនេះដែរចាសូអូតូគឺបានតម្លើងជាមួយនឹងម៉ាញ៉េ Android screen ធំជូនបងបងរួចជាស្រេចចាឡាននេះគឺ full ពេញចា volume ចង្កូតកុងទ័រ digital ចាស៊ីម៉ាំង plus sensor ដៃទ្វារក្តោបកញ្ចក់ផងដែរចាហើយសម្រាប់ចង្កឹះលេខគេគឺស្អាតចាមានកាមេរ៉ាមើលក្រោយជូនបងបងរួចជាស្រេចគីឡូស៊ីនធំតែ70000ជាងគីឡូទេគីឡូស៊ីនណាបងបងសូអូតូគឺមិនទម្លាក់គីឡូជូនទេចាឡានគឺគីឡូម៉ានដាក់ប៉ុណ្ណឹងសំណុំស៊ីនគឺស៊ីនប្រាប់បងបងស៊ីនចឹងហ្មងចាអានេះខាងមុខរបស់ Sport ហើយនេះគឺខាងក្រោយហើយឡាននេះដែរពួកខ្ញុំបានលេងជាមួយនឹង spoiler ជូនបងបងរួចជាស្រេចអញ្ចឹងសម្រាប់បងបងស្រឡាញ់ចង់បានសិក្សាស្នាមរំ25ខែក្រុងជាមួយនឹងសូអូតូបានចាជាមួយនឹងលក្ខខណ្ឌងាយងាយចាអញ្ចឹងសម្រាប់បងបងស្រឡាញ់ចាអាច add Telegram ចាតាក់ទងមកសូអូតូឥឡូវនេះណាធានាតម្លៃជូនបងបងធានាឡានស្អាតចាជូនបងបងចាអរគុណសម្រាប់ការតាមដានវីដេអូមួយនេះចា។